សួស្តីថ្ងៃនេះខ្ញុំសូមលើកយកពាក្យតកតងនឹងមុខមហោប្រចាំថ្ងៃមកចែកជូនអ្នកទាំងអស់គ្នាអង់គ្លេសថា cooking verbs បានអញ្ចឹងពាក្យទី1គឺពាក្យ slow slow មិនតែធ្វើសម្លរឺក៏ធ្វើស៊ុបអូខេភាសាខ្មែរយើងអង់គ្លេសថា to make soup to make soup អូខេបកប្រែថា slow រឺក៏ធ្វើស៊ុប Today I make Vietnamese sour soup. Uh, today I make Vietnamese sour soup. អញ្ចឹងថ្ងៃនេះខ្ញុំស្លសម្ឡងម្ជូរយួនអញ្ចឹង Vietnamese sour soup បកប្រែថាសម្ឡងម្ជូរយួនអញ្ចឹងសម្ឡងម្ជូរថាម៉េចបកថា sour soup ណា sour soup Vietnamese បកប្រែថាហ៎ Vietnam តែខាងនេះបកប្រែថាយួនណ៎โอเค Danny makes chicken soup for her mother. Danny makes chicken <Okay>. soup for her mother. <muching> <muching> Danny ធ្វើ soup muan ជូនម្ដាយនាងអូខេអញ្ចឹង soup បបែនថាសម្លោក៏បាន soup ក៏បានអូខេអញ្ចឹង Danny make chicken soup for her mother ជៀនជៀនអង់គ្លេសថា make អង់គ្លេសថា fry fry អូខេជៀនគឺគេប្រែកប្រេងឬក៏ខ្លាញ់ដាក់ក្នុងផ្កាក្ដៅដើម្បីចំអិនសាច់អូខេ Do you fry egg for breakfast Do you fry egg for breakfast? បបាយតាអ្នកជៀនពងទាជាអាហារពេលព្រឹកមែនទេ?ឬក៏តើអ្នកជៀនពងទាញ៉ាំពេលព្រឹកមែនទេ?អញ្ចឹង fry egg បបាយថាជៀនពងទាជៀនពងអញ្ចឹងណា I fry fish for lunch. I fry fish for lunch. ខ្ញុំជៀនត្រីសម្រាប់អាហារថ្ងៃត្រង់ឬក៏ខ្ញុំជៀនត្រីញ៉ាំបាយថ្ងៃត្រង់អញ្ចឹងប្រហែលណាអញ្ចឹង fry fish បបាយថាជៀនត្រី បំពងជិបំពងថាម៉េចបំពងភាសាអង់គ្លេសថា deep fry អូខេ deep fry អានថា deep fry អូខេបំពងគឺធ្វើឲ្យពងធ្វើឲ្យឡើងធ្វើឲ្យក្លោតអីចឹងទៅគឺបំពងដោយប្រែខ្លាញ់ខ្លាញ់ច្រើនណាឲ្យវាពងឡើងចឹង we deep fry the potato we deep fry the potato with grain oil we deep fry the potato with grain oil អញ្ចឹងយើងបំពងដំឡូងដោយប្រែ preng thun chet okay at prau khlanh ye ke prau preng thun chet okay i don't often eat deep fried food okay i don't often free eat deep fried food eng chang khnyom mən sae nyam aha bompong nyuk nyop te khnyom sae nyam aha bompong nyuk nyop te prua aha bompong ve a sae loh te ve min chit khlanh chit preng ay chraen eng chang tae okay eng chang deep fried food bo prae aha bom bompong eng chang deep fry bo prae tha bom bompong চা ឆាអង់គ្លេសថា stir fry ដែលយើងប្រើប្រាស់រាល់ថ្ងៃនៅក្នុងស្រុកយើងខុសនឹងគឺ fry អញ្ចឹង to stir fry បកប្រែថាឆាធ្វើសកម្មភាពឆានេះគឺជាឆា I don't like stir fry ខ្ញុំអត់ចូលចិត្តឆាទេអូខេខ្ញុំអត់ចូលចិត្តឆាទេ We have a vegetable stir fry for dinner okay We have a vegetable fry for dinner. យើងមានឆាបន្លែសម្រ <tans ាប <tans ់អ <tansy> <tansy> 네ាហ <tansy ារពេលល្ងាចនេះ។អូខេអញ្ចឹងពាក្យឆាហ្នឹងជាទូទៅក្នុងស្រុកខ្មែរយើងគេនំគ្នាប្រើពាក្យ fry ។បាទ fry ហ្នឹងមិនមែនឆាទេគឺจีนព្រោះឆាហ្នឹងគឺអក្សរអតិន័យភាសាអង់គ្លេសគឺគេយកពាក្យគេយកអាបន្លែ លីសាច់លីអីដាក់ទឹកអីខ្លះដើម្បីធ្វើម្ហូបទាំងអស់ហ្នឹងមកលើខ្ទះដៅដូចគ្នាវាអាចមានទឹកតិចអាចវាទឹកច្រើនក្រាន់វាខុសពីវាខុសពីជៀនណាអញ្ចឹងជៀនគេប្រើផ្លាញ់ឬក៏ប្រេងអូខេអញ្ចឹងឆាងគឺឆាគេដាក់ឲ្យគេកោវាត្រឡប់ចុះត្រឡប់ឡើងត្រឡប់ចុះត្រឡប់ឡើងឆាលើកចុះលើកឡើងគេហៅស្ទើអូខេអញ្ចឹងស្ទើហ្វ្រាយបបប្រែថាឆាអូខេអញ្ចឹងហ្វ្រាយមិនមែនបបប្រែថាឆាទេប៉ុន្តែក្នុងស្រុកខ្មែរយើងគេ ប្រើពាក្យ fried rice ហ្នឹងមានន័យថាឆាអញ្ចឹងប្រើតាមគេតែគាត់អីទេខ្ញុំឲ្យច្រឡំប៉ុន្តែបើទៅប្រទេសគេប្រើពាក្យ stir fry បានឆាអូខេអូខេអានេះខ្ញុំលើកយកអ្វីដែលគេបានប្រើខុសនៅក្នុងសព្ទយើងវិញគឺពាក្យឆាគេហៅ to fry អូខេឧទាហរណ៍ fried rice អូខេបកប្រែថាបាយឆាអូខេ fried vegetable បកប្រែថាឆាបន្លែ fry ginger បបរែថាឆាខ្ញីមិនមែនឆាខ្ញំទេសំដោះឆាខ្ញី fry egg បបរែថាពងទាជៀនអូខេអញ្ចឹង fry ខ្មែរយើងបបរែថាបាយឆាតែពិតគឺត្រូវថា stir stir fry rice មិនត្រូវខ្ញុំខ្ញុំនិយាយជាមួយបងទេបងទេគេប្រាប់ថាអញ្ចឹងណា โอเคអញ្ចឹងចំណាំពាក្យឆាគឺ stir fry ម okay? ិនមែន friday ប៉ុន្តែនៅប្រទេសយើងក្នុង menu ទាំងអស់គឺខ្ញុំតែងតែឃើញគេទៅសេតថា fry បបែរថាឆាតាមពិត fry មិនមែនថាឆាទេបបែរថាចៀនអូខេឆាគឺ stir fry អូខេអញ្ចឹង fry មានន័យច្រើនអាចមានន័យថាឆាវាន័យថា จีนវាន័យថាបំពងអូខេឆាគឺ stir fry មានពាក្យ fry ហ្នឹងจีนគឺ fry ចំណែកបំពងគឺ deep fry ចាំអត់អ្នកនគ្នាបាទប៉ុន្តែស្រុកខ្មែរយើងប្រើតាមគេអ្នកនគ្នាទៅព្រោះឃើញក្នុង menu ភិកចិនដាក់ fry តែម្ដងគឺឆាអញ្ចឹងឆាបរិយាយថាអអង់គ្លេសថា fry dai ចូលអង្គុយវិញអង្គុយអង់គ្លេសថា to grill to boil to roast អូខេអញ្ចឹងពីទាំងអស់នេះបបរែថាអាំងអាចអាំងត្រីអាំងសាច់អាំងអីតាមពិតពីទាំងអស់ទាំង3ទាំង4នេះខុសគ្នាបន្តិចបន្តិចប៉ុន្តែអាវាមានឲ្យដូចគ្នាស្តៀងស្តៀងគ្នាអញ្ចឹងណាគឺភ ieck ចានដូចគ្នាគ្រាន់តែខុសរបៀបក្នុងការអាំងក្នុងការដាក់វាអឺប៉ុន្តែបើនិយាយពីទាំង3នេះបបរែថាអាំងដូចគ្នាចុះអាំងត្រីថាម៉េចងាយ to roast fish to grill fish we got to broil fish and និយាយពាក្យមួយណាក៏បានដែរមិនអញ្ចឹងហ្អេបបប្រែថាអាំងត្រីដូចគ្នាមែនទេចេះពាក្យអាំងត្រីនៅបាទទាំងខ្លះចេះហើយតែគាត់ខ្ញុំស៊ូលេងហីអរគុណតមុខទៀតជោះអាំងដដែលជោះបង្អាំងសាច់់មွាន់ថាម៉េចអាំងមွាន់អូតំណងឆ្ងាញ់ណាស់វើយអាំងមွាន់ to roast chicken អូខេ to roast chicken អាំងមွាន់ to grill chicken ដោយគ្នាអាំងមွាន់ដូចគ្នា to broil chicken បានដូចគ្នាបាទអូខេតំណងឆ្ងាយណាបងប្អូនតទៅទៀតចុះអាំងសាច់ថាម៉េច to barbecue អូខេអាំងសាច់ពាកអាំងសាច់ទូទៅតាមពិតអាំងមွាន់អាំងបន្លែអាំងអីក៏គេប្រាប់ពាក to barbecue បានដែរអត់មានអរគុណគ្នាដឹងហើយថាទៅសាច់អាំង to barbecue ហ្នឹងអូខេអញ្ចឹងឃើញទេអាំងសាច់អាំងបន្លែនេះអញ្ចឹងគេហៅ to barbecue โอเคអញ្ចឹងពាក្យនឹងពាក្យក្នុងរួមបន្តិចអូខេអញ្ចឹងអាំងសាច់ to make a barbecue join me the barbecue it's nice ពងហើយហងនិយាយអញ្ចឹងអូខេចាំហុយវិញថាម៉េចចាំហុយ steam មានទេ to steam បើប្រែចាំចាំហុយខ្មៃយើង steam នោះបើថាម៉េចចាំហុយឬក៏ទៅអីគេគេហៅឆពងហ៎បន្តែអត្រៃនេះខ្ញុំនិយាយត្រឹមហូបទេ to steam បើប្រែថាចាំហុយ โอเคចំអួយបាយចំអួយដលងចំអួយអីចឹងណាគេប្រែពាក្យស្ធីមអូខេឬក៏ to cook by steaming មានថាចំអិនដោយស្ធីមដល់ការស្ធីមដល់ការចំអួយចំអិនដោយការចំអួយអូខេ who steam this fish host steam this fish តើអ្នកណាគេចំអួយត្រីនេះឆ្ងុយម៉េះចង់និយាយអញ្ចឹងណាតើអ្នកណាគេចំអួយត្រីនេះឆ្ងុយម៉េះអូខេអញ្ចឹង who steam this fish I like steam rice I like steam rice. ខ្ញុំចូលចិត្តបាយចំហុយណាស់អូខេពូបាយចំហុយវាទ្រុងតុនតុនហ្នឹងណាហើយក្លិនឈ្ងុយអញ្ចឹងប្រហែលអញ្ចឹងគេ I like steam rice. អូខេតទៀតស្ងោស្ងោអង់គ្លេសទៅ boil អូខេ so ni boil egg អូធ so ni boil egg boil egg អញ្ចឹង so ni ស្ងោពងទីឬកំប៉ុងមឿននេះខ្ញុំភ្លេចថាកំប៉ុងមឿនអញ្ចឹងណាបាទ Okay ចឹងស្ងោរប៉ុបតបយលអេ I boil the bean for you I will boil the bean for you Okay ខ្ញុំនឹងស្ងោរសណ្តែកឲ្យអ្នកខ្ញុំនឹងស្ងោរសណ្តែកជូនបងអីចឹងទៅអ្នកណាគេមនុស្សចិត្តណាជ្រៅជ្រះ Okay ចឹងទូស្ងោរគឺ boil อ่าน the boil Okay តទៀតដាំបាយថាម៉េចអ្នកខ្លះអត់ចេះប្រៀបពៀដាំបាយ Okay សុលេដាំបាយគឺ to cook rice Okay I cook rice ខ្ញុំដាំបាយ Okay ឬក៏ I make rice អញ្ចឹងក៏បានដូចគ្នា to cook rice បបែកថាដាំបាយ On Sunday I cook rice my wife prepare food នៅកាលនៅថ្ងៃអាទិត្យខ្ញុំដាំបាយឯភរិយាខ្ញុំធ្វើម្ហូបណាសួរជាងអញ្ចឹង to cook rice បបែកទៅដាំបាយ What are you doing I'm cooking rice តានេះកំពុងធ្វើអីខ្ញុំដាំបាយ my wife prepare food ប្រពន្ធខ្ញុំរៀបចំម្ហូបព្រោះក៏ធ្វើម្ហូប I don't know how to cook rice. ខ្ញុំមិនចេះដាំបាយទេ. Okay, I don't know how to cook rice. ខ្ញុំមិនចេះដាំបាយទេ.ធ្វើម្ហូបថាម៉េច?បាទធ្វើម្ហូបតាមពិតទៅក្នុងភាសាអង់គ្លេសពាក្យធ្វើម្ហូបដាំបាយក៏ធ្វើម្ហូបធ្វើម្ហូប slot a slot គេហៅថាធ្វើម្ហូបដូចគ្នាអញ្ចឹងគេប្រាប់ពាក្យថា to cook បើថាធ្វើម្ហូប Okay, I cook rice, you cook food អញ្ចឹងទៅ. Okay, to cook rego to prepare food for at home okay to cook or to prepare food for at home do you cook at home do you cook at home បប rain តើអ្នកធ្វើម្ហូបនៅផ្ទះទេអ្នកខ្លះបាយក្រៅលហូតអញ្ចឹងគេសួរថាតើអ្នក cook ធ្វើម្ហូបនៅផ្ទះអត់ okay who we cook today who cook today តើអ្នកណានឹងធ្វើម្ហូបថ្ងៃនេះតើអ្នកណាទៅធ្វើម្ហូបថ្ងៃនេះ who cook today who cook today okay តោះទៀត dam tuk dam tuk tham aek ne khla at dang nei ne nyom pi mun at dang dae okey eng dam tuk to boil water okey to boil water to boil water okey o de ho today is boiling water to make coffee today is boiling water to make coffee bo prae tha today kom pong dam tuk dam bei chong coffee today kom pong dam tuk dam bei chong coffee eng to boil water is mean hai tha dam tuk So please boil water in kettle. So please boil water in kettle. អញ្ចឹងសុភីដាំទឹកក្នុងកំស៊ីវ Kettle បកប្រែថាកំស៊ីវអូខេអញ្ចឹងជាពាក្យដាំទឹកនៅគឺបកប្រែថាដាំទឹកគឺ boil water អូខេដាំបាយដាំទឹក cook rice cook water cook rice boil water អូខេដាំបាយដាំទឹកជ្រក់អ្នកណាចេះធ្វើជ្រក់អូខេជ្រក់អង់គ្លេសថា pickle vegetable អូខេ vegetable pickle vegetable โอเคนี่คือជាជ្រក់ទឹកគីឡូណ៎គេពាក្យទឹកគីឡូអង់គ្លេសថាម៉េចអង់គ្លេសថា sauce sauce โอเคឲ្យតែទឹកគីឡូទាំងអស់គេហៅ sauce ឃើញនេះមានទឹកត្រីទឹកស្អ៊ីវទឹកជាលក់ទឹកមរិទ្ធទឹកអីផ្សេងគេហៅសិតអើទឹក sauce ទាំងអស់បកប្រែថាទឹកជលក់โอเคចឹងភាសាអង់គ្លេសថា sauce អារបស់ណាដែលសម្រាប់ជលក់ដើម្បីឲ្យផ្ះបដូររសជាតិហ្នឹងគេហៅថាទឹកជ្រលក់โอเค ញ e, okay? <laughs> nee <cười"> <laughs> ៉ាំព <laughs> ីមុនអាណ <cười">. ាទឹកត្រីទឹកស្អីគាត់ទឹកជិលនោះអេម្ដងតតែទឹកដែលគេធ្វើប្រៃប្រៃជូជូវិញអញ្ចឹងគេហៅទឹកជិលនោះតាមពិតមិនមែនទេទឹកជិលគឺទឹកទាំង lain ណាដែលគេធ្វើដើម្បីជិលឲ្យមានផ្លាស់ប្លោរសជាតិអូខេច្បាស់ហើយណែអញ្ចឹងទឹកជិលទឹកស្អីថាម៉េចទឹកស្អីអូអ្នកខ្លះហៅដឹងឯងទឹកស្អីគឺ soy sauce soy sauce ទឹកស្អី soy sauce ឬក៏ soy sauce អូខេទឹកស្អីចេះទឹកត្រី ទ okay? ឹកត្រៃថា fissures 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 ប្រហែលទឹកត្រៃយកគេទឹកត្រៃ fissures ទឹកស៊ីអ៊ឺ sois so ទឹកជាលក់ទឹកជាលក់គ្រប់ប្រភេទមិនន័យថាច្រើនមុខអាណាក៏ទឹកជាលក់ដែរអាទាំងអស់នោះទឹកជាលក់ fissures ចំណែកជ្រក់ថា picked writable អូខេចេះពាក្យថ្មីហ្នឹងឯណែបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូអឺខ្ញុំជាយើងធ្វើវីដេអូបន្ថែមទៀត អឺដើម្បីខាងខ្លៃឡோមានអ្នកខ្លះអាចហ៊ានសោតពីកម្មវិធីវីដេអូនេះបានខ្លះខ្លះអញ្ចឹងបើសិនជាអឺចង់ទទួលបានវីដេអូបន្ថែមទៀតសូមចុច Subscribe ដើម្បីទទួលបានវីដេអូបន្តបន្តសូមអរគុណ